ពេលស្វាងហ្នឹងអូណ៎មើលស្រាណាផឹកគេហៅអពមង្គលមើលរ៉េស្រាស្អាតមានដឹងខំបើដឹងហើយខំផឹងផឹកតអីហាបងញ៉ាំតប៉ែថាថ្ងៃមុននោះថ្ងៃចាញ់ប៉ែក៏កុំហូបដែរដីឯងមនុស្សល្អកុំនិយាយចេះធ្វើមហូបចេះអីអូយឯងកុំទិញតប៉ែយកមកទុកមួយនេះយកមកឲ្យណ៎អែមរៀងអូណាឯងទិញយកផ្ញើសោះនោះបងរៀបបាយឲ្យឆ្ងាញ់ស្នាដៃបងចាស្គាល់អង់គ្លេស Hanover អូនេះគេណាណែកុំនិយាយពាក្យហ្នឹងអា Hanover ធឹងអី Hanover អីគេណាពុកម៉ែខ្ញុំរត់ពេញហ្នឹងឯងហាអាថ្ងៃ Hanover អី Hanover Hanover ឈើអូ Hanover ឈើអាយាស្លោដូចយ៉ាងសាបយកទៅໄຂមកសាបសមរដូចជូហើយបបាយទៀតហ្នឹងហើយទឹកត្រីហ្នឹងហើយទឹកត្រីយើងយកទឹកត្រីយើងមកអេទឹកត្រីយើងស្អីទឹកត្រីខ្ញុំផ្ញើមកនោះខ្ញុំយកមកឲ្យនោះអើទឹកត្រីកពតនេះកពតណាទឹកកពតមកទឹកត្រីកពតខ្ញុំយកមកឲ្យណានោះខ្ញុំដាក់ហាឡៃនោះទឹកត្រីណាយកមកស្រាក់ខ្ញុំសួរពីមុនមកអូក៏ភ័យមែនក៏ភ័យហ៎មិនភ័យទេឆ្ងាញ់ណាស់តែមើលសាអត់ជាប់មាត់ហ្មងទឹកត្រីកពតណាអើអត់បាយទេដឹងតែជក់មាត់ឆ្ងាញ់ហ្មងស្អីហ្នឹងតែនេះអានជាងួយវាមួយណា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 អាអាអូវាធ្វើមែនហ្នឹងហើយធ្វើខ្លួនឯងតើនេះឯងចាក់ត្រីមកដូចឈមចឹងមកចាស្ដាំងស្ដាំងហ្នឹងត្រូវហើយបាត់ឈួយទឹកត្រីហ្នឹងមកហើយជួយមកបាញ់ទឹកត្រីណាបាញ់ចាមើលទឹកត្រីពីសិនអេអេលួមកបាញ់ទេឯងតែនេះថាមកឆ្ងាញ់ហ្មងឆ្ងាញ់ហ៎អូយសង្ស័យគាត់ចូលចិត្តអាតែក្រែងពីធ្វើធ្វើល្មមមកឆ្ងាញ់ហ្មងលក់ទីណាទេថែឆ្ងាញ់អីឆ្ងាញ់ណាឆ្ងាញ់អត់អត់ហូបស៊ីទេអីទៅស៊ីត្រីលេងឆ្ងុយមែនបាទេវាឆ្ងល់ដែរវិញទៅណែណែហេហេអូយមកយកអេត្រីឯងអឺត្រីណាឆ្ងាញ់ណាឆ្ងាញ់មែនទៅអឺមានថាទឹកត្រីទឹកត្រីអើយអឺនោះណៃអាគេមកយាយយាយមកទឹកត្រីមែនទឹកត្រីមែនអញថាទឹកត្រីហើយគេទឹកត្រីតាយកផាត់ទឹកត្រីតាអាណាផាត់ទឹកត្រីអត់ទឹកត្រីដែរទឹកត្រីតាអានោះទឹកអីនោះនោះហេហេហេចំឡៃគេបើឃើញយកតាំងដើមហ្នឹងហើយយកទឹកត្រីអត់ដៃចៃកាញ៉ៃញ៉ៃចៃអ្ហេសង្ស័យប្តីឯង
នឹងឯងនឹងឯងទឹកខៃឃើញឯងពីដូចគ្នាពូម៉ាចឹងឯងអញទៅមកណាណាចាញ់ចាញ់ឆ្ងាយឆ្ងាយឆ្ងាយចាញ់ឯងអាណាគេណាគេមិនខ្ញុំពូម៉ាពូម៉ាណាពូម៉ានោះអាគ្រូស្គាល់ហើយចាញ់ឯងចាញ់ឯងទឹកខៃមិនមែនចាញ់ចាញ់ឯងអូឆាប់ណាចាញ់ឯងរៀងឆ្ងាញ់ចឹងហ្មងចាញ់ឯងចាញ់ឯងហេចាញ់ឯងកុំងាយងាយចេញអោចេញម៉ៃហើយអីនៅទៅអីទៀតហាអញប្តីអញក៏អត់សូវស្រួលអញសុំនៅនឹងដែរអាយទឹកតាមកឃើញតែទីទេដាក់ដបនោះដបនោះឃើញអស់អស់ឃើញអស់កន្លះដបអស់ប្តីអញអញចង់ទៅថ្ងៃក្រោយយកមកហាត់ថងអានេះមកទាំងទេចេញចេញឆ្ងាយចេញឆ្ងាយចេញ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 អានេះស្មៃទៅចេញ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 មកតែឯងតែទៅទៀតអញទៅទៀតក៏ចង់ដែរអូយមកមកអញថាធ្វើទៅទៀតហើយចេញចាតែរងងាយងាយណាអូហើយនោះងាយងាយទៅឡាទេអញនិយាយតែអញនេះចលែងវិជាសន្តបាតទឹកលៀងបោកស្រុបហើយ
ឯងចាំណាតាពេលខ្ញុំធ្វើតាមហែងហើយប្តីខ្ញុំនៅតែមិនចាំខ្ញុំទៀតប្រងខ្លួនជាមួយខ្ញុំឯមែនតែនអេខនឲ្យតែសាក់លបងតាបើឯងមិនធ្វើអត់ទៅអញ្ចឹងយកមកឲ្យពិសោទៅចឹងអើលោកប្តីឯងត្រូវមួយហែងវិញទៅអញ្ចឹងឲ្យហែងបែកបាក់មួយគ្រួសារឯងចេះតែនិយាយប្រាប់ហែងទៅអើតាពេលកូនឯងមកដឹងឯងចាំមើលអស់គ្នាអើចាំដល់អង្គុយមើលតាមើលតៃឯងសុំបញ្ជាក់ហែងដងទៀតមើលពេលប្តីឯងមកនោះបិជ្រក់គាត់ហ្មងអាបិជ្រក់ជ្រក់ស្រាំអាហើយមិនទៀតហើយបិជ្រក់ឲ្យស្វឹងខ្លាំងហើយដល់ពេលស្វឹងទៅមិនស្វឹងបើអត់ស្គាល់ហើយដាក់មកដៃវាយមកដៃនោះមកវាយធ្វើម៉េចឲ្យខៀវភ្នែកហើយចុះបើនៅអត់ស្គាល់ទៀតអត់ស្គាល់ទៀតហែងជ្រក់ទៀតបិជ្រក់ទៀតសួរទៀតបើអត់ស្គាល់ហែងទៀតហែងវាយទៀតវាយទៀតអើវាយទៅស្គាល់ហែងណាហើយចុះដល់ពេលឯងវាយទៅរហូតដល់មានស្នាមរបួសពេញនឹងទៅហ្មងអីអាកងតលែងដែរបើមិនស្គាល់ហែងហេហើយចុះបើគាត់ប្តឹងឯងមិនអីអាឲ្យគាត់ប្តឹងឯងមិនបើពេលគាត់ស្វឹងគាត់មិនស្គាល់ហែងផងអូមែនគំនិតហែងល្អមែនបើស្វាត់ដល់ស្វឹងខ្លាចឯងល្ហនធ្វើម៉េចមកប្តឹងឯងកើតណាហ្នឹងហើយមកកៅអត់សួរអត់ស្គាល់ម្ដាយដាក់ធ្វើម៉េចទៅតែខៀវបានហើយដែរឃើញគេសួរចម្លើយចោលហ៎ម៉េចសួរម្ដងហើយអត់ឆ្លើយវៃដាក់មកដៃផាំងសួរថាឯចោលមែនអត់ឆ្លើយដាក់មកដៃទៀតចោលឃើញទេឥឡូវចោលរឿងឯងម្ដងអើប្ដីឯងមកបិជ្រក់គាត់ឲ្យស្វឹងបិជ្រក់ទៅបិជ្រក់គាត់ស្វឹងឲ្យសួរថាខ្ញុំពីណាគេអើអញ្ចឹងហ៎អើហើយចាំមកគាត់គ្វីក្បាលដាក់ទៅដាក់មកដៃហើយបិជ្រក់គាត់មកកែទៀតជ្រក់ទៀតសួរគាត់ថាខ្ញុំអត់ស្គាល់ខ្ញុំអត់អញ្ចឹងហ៎អើចាំគាត់អត់នៅស្អត់ស្គាល់ដែរដាក់ទៅហួអានេះអាងាប់ប្តីឯងអាខ្លាចងាប់វីប្តីឯងមិនខ້ອຍគុំតលែងគ្នាដែរសោះណាសួររឿងកូនឯងម្ដងអើកូនពីណាគេសួរទៀតទៅហើយប្តីឯងស្រីក្បាលអត់ស្គាល់ដាក់ទៅដាក់អើដាក់ហើយសួរថាកូនពីណាគេទៀតដាក់ទៀតដាក់ទៀតអើអូយអាធ្ងន់ធ្ងរពេកចាតើឥឡូវឯងវាយកូនវាយកូនជំនួសប្តីម្ដងអីហែកខឹងកោឲ្យវែកទេអូយអតាអាការៈមិនដែរមានអីដើរត្រង់ផ្លូវដែរអូចឹងអត់អីអញចាំតែមើលឯងអាពេលនេះទេបងមកពីណាហ្នឹងហេក្រោយនេះមកអង្គុយសិនមកអ្នកប្រពន្ធខំទិញស្រាឲ្យកូនបងឯងទៅទិញស្រាជប់លៀងនៅផ្ទះបងឯងហ្នឹងណាជប់លៀងហ៎ឃើញទិញស្រាយត់ប្តីផឹកវាយកូនណាកូនទៅទិញស្រាទិញស្រាផឹកចាទិញស្រាឲ្យបងឯងហ្នឹងអូផឹកផឹកតាំងធឺហើយណាចោលប្តីថាធ្លើទៅលើមានអីជប់លៀងម្ដងហ្នឹងណាជប់លៀងវា family បាន family ចុះឪណាឪឪគាត់នៅផ្ទះគាត់តែផ្ទះគាត់ហើយម៉ែសុខបាយទេឯងសុខសบายពូម៉ាឯង3 4នាក់តាណាហើយអូយវារវល់នេះតាណេតាទីមួយការងារគេនៅផ្ទះអញ្ចឹងណាចៃអូនណាចៃអូនទៅកពតវិញណាទៅវិញហើយ
ពេញស្រាប់មកទិញពេញទឹកត្រីមកប៉ះស្រាខ្ញុំស្ដីឲ្យវាទៅវិញទៅអូតែឲ្យគ្នាអីមានទិញពីច្រឡំវាហ្នឹងមែនហ្នឹងយូរមែនមកណាធ្វើបាយអូនញ៉ាំហ្នឹងមួយថ្ងៃហីចាំតិចទៀតណែអតីវាត្រូវធ្វើធ្វើគ្រឿងខ្លាញ់ឲ្យមួយថ្ងៃហ្នឹងណាខ្លាញ់អូយបាយពីផ្ទះមកយ៉ាក់នឹកពុនទៅកូនដល់ហើយគេចេះសួរតាមផ្លូវមិនហើយបុនសុខបាយហ៎បាយតាមានអីហើយគេសួរថាគេតើសួរខ្ញុំទៀតណាគេថាអេខំព្រិចផឹកស្រាព្រិចបុនកូនហីព្រិចកូនឈ្មោះអនុតអាពីពីបងជួយយោគេសួរចឹងណានីតាចាំមកណោះចាំងាយចាំបងឯងចាំឈ្មោះអូនច្បាស់ហ្មងមកការពេញច្បាប់ខ្ញុំណាទៅព្រិចបិចកូនបងឈ្មោះអីគេហាកូនបងឈ្មោះអនុតចាំមកណោះបងណោះយាយចុះមួយទៀតអូទីពីរហើយហ្នឹងហើយទីចាំមកណោះបងចាំប្រពន្ធចាំប្រពន្ធសណប់ចាប់តឈ្មោះឯងនីតាអូយការពេញច្បាប់ណាមសុខគាត់ពុះពុនកូនមកយាយបៃងងមកអូពេលប្រៃមិននៅប្រពន្ធទឹកបាត់បាយអូហូបអីនេះដាំខ្លួនឯងហូបតែមិនហូបមិនស្អីឆ្ងាញ់អត់ស្ដីនៅអត់មានណាធ្វើមិនហូបញ៉ាំបងវិលមកវិលមកល្អមានទៅភូមិវិញហ្នឹងហ្នឹងវិលមកបងពេលបាយបាយចាប់គ្រឿងឯងហូបព្រូអត់ដឹងទៀតខោធឿងអីហូបឬគេស្ភាពកាយគេភាពកាវឹកវោចឹងអីអត់ដឹងប្រពន្ធមលីអលីងអើយទីទីយូរទៀតណាតែងអាស្រាប់លូយូរមកឲ្យកូនទៅតែងស្រាប់លូជប់លៀងមកហើយហ្នឹងហ្នឹងហើយជប់លៀងនៅលូហ្នឹងធាវធាវលូប្លូភាសាអង់គ្លេសហ្នឹងខ្មែរធាវខ្មែរធាវហ្មងពកធាវអូប្លូធាវអត់ចាំអូអើទីទីមកមកកុំណាអូយពុកនឹកទៅងាប់ហើយខ្លួនឯងម៉ែអាសិបមែនមកហើយញ៉ឹងណាអូអត់តែនេះកោតខាងកោតបងទី2ហ្នឹងចាពោះទី2ចាចាំមកអានឹងខ្លាំងហ្នឹងហេមានអីសួរកោហ្នឹងសួរស្រាហ្នឹងហឺទៅទឹកថៃមកទៀតណាថៃអីស្រាស្រាទិញថៃច្រើនម៉ែអើយដៃជប់ផកៃជប់លៀងណាជប់លៀងម្ដងប្ដីចូលផ្ទះវិញសែមែនចាប់ប្រពន្ធដៃកុហកអីដាក់ស្រាស្រាអើយស្រានឹងឈ្មោះអីស្រាប់លូប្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 លូខៀវហ្នឹងឯងខៀវប្លូខៀវដូចម៉េចប្លូខៀវខៀវខៀវស្រាខ្ជិលខ្ជិលសូសូកៅបងយកកៅបងថតអស់អត់បីដកហ្នឹងអូស្ទើអីស្ទើអាកូនទៅតែងខែមទៀតអូយតាតិចនឹងច្រវឹងហើយម៉ែខ្ញុំសើចចាស់តាណាតែទៅអីសុភាពការល្អហូតដល់ហើយហេមានស្អីខ្លួនឯងនឹងគួរឲ្យស្ងៀមមើលសក់បរិបោមកនេះទៅរត់ហាក់ខ្វែងទៅទៅដៃដៃបបាខ្មួយស្គាល់ខ្មួយឯណែនឹងកូនឯងកូនទីទីស្គាល់កើតកាកាកើតទីទីដំបងអត់ល្ងួយអូទៅភ្លឺមកឯនេះមើលមកមើលនេះស្អំតកឲ្យកើតយូរជាងគេកូននឹងអត់អាំងភ្លើងណាហីហាអត់អាំងភ្លើងណាអាំងអាំងលំធៀមដល់បែកជើងទៅឯងអង្គុយផឹកស្រួល
លោកណាដៃលើកដបហ្មងអីដាក់កែវកែវអីកូនទៅកែវយកកែវពុកមួយទីកែវទៅហូបម៉ែអើយថាជប់ផឹកអីហ្នឹងតែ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 ដាក់ទីអើយបងញ៉ាំទៅដោទៅកដោក៏កដោដែរកដោមែនកដោនេះកដោលំមកខោបញ្ញាចឹងតែយូដែលប្រពន្ធណាទិញអស្ចារ្យផឹកហើយវ៉ែប៉ុនចិត្តបានចឹងប៉ុនចិត្តល្អហ៎ហៅប្រពន្ធណាបានទៀតលួយនៅទៅហាលទីងខាលខ្លែមហ៎បងអែមចិត្តទាំងហាលខ្លែមផឹកចឹងហើយបាយលើបាយលើទូមផកមានតែហាលណាមួយផកចាតែវិមួយណាអូនអត់ទេអាយឆ្ងាញ់ហីបងហាលហាងហាលហាងហាលហាងអស្វាយចន្ទីនេរីអូនឯងបែកមេសាក អស់ស្វាយចន្ទីនេរីអូនឯងបែកមេសាក អីខ្ញុំពីណាគេញោមឯពីណាគេណាគេណាគេអេអេម៉េចស្គាល់ញោមឯងហេហេម៉េចមិនបៃដៃយ៉ាងសួរថាញោមពីណាគេណាគេនឹងណាគេហេអត់ស្គាល់ហើយអើយបៃប្រៃចឹងម៉េចស្គាល់ញោមអត់គាត់ដែរស្គាល់ពីណាគេអើយពុនស្គាល់ទៅវាយប្រៃមិនយល់មកផឹកទេផឹកទៀតណាស្គាល់ហើយស្គាល់ហើយស្គាល់ហើយផឹកទៀតវាយប្រៃចាស់ស្គាល់ណាឥឡូវធ្វើម្ការទៀតអើយចាក់ហើយអើយអត់ហើយប្រៃអើយអើយអើយបើណែមាត់ណែដែរអាយអូយផឹកកលឿនទៅគេកៅពីហើយហេហ៎ហ៎ស្គាល់ខ្ញុំមែនថាជាណាហ៎ហ៎ហ៎ស្គាល់អត់តិចតិចស្គាល់វាសាប់បោះដាក់បោះដាក់ទៅផ្លែផ្នែកនេះផ្លែផ្នែកឲ្យទាំងសងខាងអីចេះអូនទៅណាណាមាត់ទេមាត់ម្ដងឯងមាត់បងស្គាល់ញ៉ាំពីណាគេអើយគាត់ទៅណាគេទីតាគាត់ហើយយាយច្បាស់ហើយអឺអឺបាទអីកាហើយដល់បាយមកហើយអឺអឺ
ែទៅណាអង្គុយនៅសិនហើយពីណាគេនេះតេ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 ច្បាស់ណាតេតេច្បាស់ណាម៉ាអូរ៉ាអូវ៉ាអាជាវណាមកកែមែនមកពីណាគេនេះកំពេញណាគេណាគេណាមើលច្បាស់ណាកំពេញណាទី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 អូយកាហើយមែនមកណាស់ស្ងៀមហើយហើយអើក្មេងឈ្មោះអីអើក្មេងឈ្មោះអេសេម៉ែក្មេងគឺអឿនអឿនហើយចុះអើបកើតអើក្តាប់អើបងឯងអើក្តាប់ម៉ែម៉ែបើចាក់កៅទៀតណាចាក់ទៀតពេញហ្មងណែណាបកើតទៀតណាគេណាពីណាគេនេះទីទីកៅវាអស់ហើយប៉ិតចំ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 កុំតិចមកខិតមកខាននេះនេះតាអេអាយទៅណាមកនេះមកមកនេះមកស៊ីវាយទៅវាយនេះតានេះតាប៊ុនអត់ច្បាស់មកណាមកប៊ុនប៊ុនគូនេះបានស្អីសុកជាគូនេះអាកបានហ្នឹងទីទី